ក្រុមធំអាមេរិកវីតូប្រឆាំងសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិដែលអំពាវនាវឲ្យមានបົດជួយបាញ់នៅតំបន់កាហ្សាកាលពីថ្ងៃទី8ធ្នូក្រុមប្រឹក្សាសន្តិសុខបានបោះឆ្នោតលើសេចក្តីសម្រេចមួយដែលដាក់ចេញដោយប្រទេសអេមីរ៉ាត់អារ៉ាប់រួមសម្រាប់បົດជួយបាញ់មនុស្សធម៌ជាបន្ទាន់នៅក្នុងសង្គ្រាមរវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់ប៉ាឡេស្ទីននៅតំបន់កាហ្សា ប៉ុន្តែបងធំសាររដ្ឋអាមេរិកបានវ៉េតូប្រឆាំងនឹងសេចក្តីសម្រេចនេះសមាជិកក្រុមប្រឹក្សាសន្តិសុខចំនួន13ប្រទេសបានបោះឆ្នោតគាំទ្រសេចក្តីព្រៀងសេចក្តីសម្រេចចិត្តគ្លីមួយដែលដាក់ចេញដោយប្រទេសអេមីរ៉ាតអារ៉ាប់រួមកាលពីថ្ងៃសុក្រទី8ខែធ្នូគណៈដែរចក្រភពអង់គ្លេសបានអនុវត្តកាលនោះនេះបានធ្វើឡើងបន្ទាប់ពីអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអង់តូនីញ៉ូហ្គោដេរេសបានចាត់វិធានការដកក្រុមរួមមួយកាលពីថ្ងៃពុធដើម្បីប្រเมินជាផ្លូវការដល់ក្រុមប្រឹក្សាដែលមាន ជទឹក15ប្រទេសអំពីការគំរាមកំហែងជាសកលពីសង្គ្រាមនៅតំបន់តូចចងៀតកាសាលោក Robert Wald អគ្គរដ្ឋទូតរងរបស់សហរដ្ឋអាមេរិកប្រចាំអង្គការសហប្រជាជាតិបាននិយាយថាខណៈពេលដែលសហរដ្ឋអាមេរិកគ្រប់គ្រងយ៉ាងខ្លាំងដល់សន្តិភាពយូរអង្វែងដោយទាំងអ៊ីស្រាអែលនិងប៉ាឡេស្ទីនអាចរកនៅដល់សន្តិភាពនិងសន្តិសុខយើងមិនគ្រប់គ្រងការអំពីវីនីវឲ្យមានបົດជម្លាញ់ជាបន្តនោះទេនេះគ្រាន់តែដាក់ក្របពូចសម្រាប់សង្គ្រាមបន្តប៉ុណ្ណោះ ព <pen> ីព pues ្រ like ោ pues ះក like ្រុម <plezier> ហ <flats> ាម៉ <me> ាស <sin> ់មិនមានបំណងចង់ឃើញសន្តិភាពយូរអង្វែងដើម្បីឃើញដំណោះស្រ័យរដ្ឋ២ ជម្លោះនៅអ៊ីស្រាអែលប្រឆាំងបតឈបាញ់ប្រុសពួកគេជឿថាវានឹងផ្តល់ប្រយោជន៍ដល់ក្រុមហាម៉ាស់ប៉ុណ្ណោះជំនூមកវិញរដ្ឋធានីវ៉ាសិនតោនគាំទ្រការផ្អាកការវិប្រយុទ្ធគ្នាដើម្បីការការពារជនស៊ីវិលនិងអនុញ្ញាតឲ្យមានការដោះលែងចាប់ជំរាប់ខ្មាំងដោយត្រូវបានចាប់ខ្លួនដោយក្រុមហាម៉ាស់នៅក្នុងការវិប្រហារដ៏សាហាវនៅថ្ងៃទី7ខែតុលាលើអ៊ីស្រាអែលការផ្អាករយៈពេល7ថ្ងៃដែលឃើញក្រុមហាម៉ាស់ដោះលែងចាប់ជំរាប់ខ្មាំងមួយចំនួនក្នុងការកើនឡើងនៃជំនួយមនុស្សធម៌ដល់កាហ្សាបានបញ្ចប់នៅថ្ងៃទី1ខែ នូបន្ទាប់ពីការប៉ុនប៉ងបរាជ័យជាច្រើនលើកនៅក្នុងសកម្មភាពក្រុមប្រឹក្សាសន្តិសុខកាលពីខែមុនបានអំពាវនាវឲ្យមានការផ្អាកនៅក្នុងការប្រយុទ្ធដើម្បីអនុញ្ញាតឲ្យមានការប្ដូរចំនួនទៅកាន់តំបន់កាសាដែលលោកស្រីតេរេសកាលពីថ្ងៃសុកបានបលនីថាជាសបិនអាក្រក់ មនុស្សធម៌ដែលកំពុងតែរឹករាយដាល់គូបញ្ជាថាសហរដ្ឋអាមេរិកផ្ដោតសំខាន់លើការទូតផ្ទាល់ខ្លួនជិះជាងសកម្មភាពរបស់ក្រុមប្រឹក្សាសន្តិសុខដើម្បីសម្ដែងការដាស់លែងចំណាប់ខ្មាំងកាន់តែច្រើននិងជំរុញអ៊ីស្រាអែលឲ្យការ២ជុនសិវលកាន់តែប្រសើរឡើងនៅក្នុងការវិលមុខរបស់ខ្លួនលើតំបន់កាហ្សាក្រសួងសុខាភិបាលកាហ្សាបានបញ្ជាក់ថាមនុស្សជាង17480នាក់ត្រូវបានសម្ລັບនៅក្នុងការវិប្រហាររបស់អ៊ីស្រាអែល